មានតែភ្លៀងទេអំពុំមិញប៉ុណ្ណឹងក្តៅដែរអំពុំគិតជាអីបងហប់ចោលឈឹកបងចង់យកខាងនេះក៏បានបាទនេះ40បាទ40ប៉ុន្តែដល់យប់ទៅលឿនបន្តិចក៏អត់លឿនយកអ្នកមកមើលដែរហើយទៅបដ ாய் 100បដ ாய் 100ពោះបដ ாய் ថ្ងៃបងបងនិយាយចង់ទៅចាប់ពីបកគោទៅបងចាប់ពីបកគោទៅវា100ប៉ុន្តែបើយើងនៅសល់តែមុខទៅជប់អញ្ចឹងផ្លូវទៅស្នោលគេរត់ទៅអត់មាននិយាយចំទៅអានេះវាមានពាក់ព័ន្ធជាមួយនឹងរដ្ឋទេពាក់ព័ន្ធជាមួយពួកខ្ញុំហើយនឹងម្ចាស់ដីអញ្ចឹងបើសិនតែខ្ញុំចង់បរិភៅថែមទៀតគឺខ្ញុំប្រហែលជាស្ទងដល់ម្ដុំនេះចុះបងអត់ដល់ម្ដុំនេះចុះដល់ម្ដុំនេះអញ្ចឹងណាចាបើសិនតែយើងចង់បរិទៅថ្ងៃក្រោយបងចាតើបងនេះស្អីវាតូចដែរបើចាំបងនេះនេះវានិយាយចំទៅ10ម៉ែត្រហើយបងមិនតូចប៉ុន្មានទេ10ម៉ែត្រទៅនេះទៅអស់10ម៉ែត្រចាបាទប៉ុន្តែអានេះវាដូចថាខ្ញុំទុកចំហចោលអញ្ចឹងណាបងចាទុកហោចោលអញ្ចឹងប៉ុន្តែបងតើបងទិញហើយអាហ្នឹងជាដីផនបងហើយខាងមុខនេះចាបាទតែយើងចាប់បោះពីបកគោហ្នឹងទៅបើចាប់ពោះពីបកគោនេះទៅទៅក្រោយ100ម៉ែត្រអានេះគេចំហឲ្យទៅទៅអញ្ចឹងចាឲ្យទុកកោបាទចាប់តែលោមីនេះបងចាប់ពីលោមីនេះខ្ញុំចាប់គេបងចាប់តែទៅគាត់និយាយចំទៅអានេះអាស្រ័យទៅលើបងទេចា៎បើបងមានក្តីមេត្តាអាណិតឲ្យគាត់គឿសទៅចាំដល់ផលឲ្យគាត់គឿសទៅចា៎ក៏ឲ្យចាប់ប៉ុណ្ណឹងបាទឲ្យចាប់ប្រែមនឹងទៅអត់មានធ្វើទៀតទេអស់ហើយចា៎បាទបើបងអាចដល់ក្តីមេត្តាអាណិតទេបងចង់ធ្វើអីក៏ធ្វើទៅបាទធ្វើទៅវិញរួចហើយតែចាប់ដាច់អញ្ចឹងណាបងបាទអាណិតអាស្រ័យសុខបាទក៏ប្រែយើងអាចនិយាយពាក្យបានទេបងព្រោះដីតាមនេះគឺទំនួលខុសត្រូវគឺបកគោឲ្យខ្ញុំដាច់ហើយបាទខ្ញុំអ្នកលក់ជូនចាឃើញណាបងចាបាទបងមើលខាងក្រោយទៅដល់នោះវាផិតនិយាយចាំទៅផិតទៅ1គីឡូបងចាប
វិញហ្នឹងបាទបង100ណាស់ស្មានហ្នឹងចាគឺការពីខាងទៅចាប់ទៅគេយកអស់ហ្នឹងទៅលើវិញគឺនេះទៅពីនេះទៅខាងនេះគេយកអស់ហ្នឹងនេះទៅខាងនោះចាអស់ហើយបងអញ្ចឹងសពព្រឹមហ្នឹងមកខាងនេះបាទតោះពីព្រឹមនេះមកនៅប៉ុន្តែនៅសោនៅសោអាខាងនោះកលងនៅដែរអាកលងចិត្តខ្លួនគាត់ឈឺអូអាជ្រុងហ្នឹងឯងចាជ្រុងហ្នឹងម្ចាស់គេទុកខ្លួនឯងអត់ដឹងទេបងប៉ុន្តែបើនៅម្ដុំនេះវាបានវែងវែងនៅម្ដុំនោះវាបានតែបដោយໄខໄຂដូចជា67ទេបាទប៉ុន្តែមកម្ដុំនេះបដោយ100បដោយហើយចាប់ពីវឹះពីអាកូលមាញ់នោះមកមកស្មើនេះ100វឹះទៅនោះ40ទៅចឹងណាបងពីនោះមកខ្ញុំ100បាទអានេះហៅបដោយហ៎បងចាបដោយតែ40តឹងតែចេះ40បាទបាទនេះមួយកបងចង់បានខាងនេះក៏យកខាងនេះទៅចាំដើមព្រឹងយកគាត់ទៅគាត់ទៅវិញអត់ដើមឈើនេះនិយាយចង់ទៅបងអត់ទៅអត់ទៅនិយាយទៅដើមឈើនេះបងគិតចាញ់ខ្លួនឯងចឹងណាព្រោះដីនេះវាអស់ពីធំវិញបាទចង់និយាយថាដីស្រុកតែបានគេលក់បែកលេខដូចថាគេលក់គេអត់លក់គេហាត់គេសុចិត្តបែកលេខធ្វើទៀនជាមួយអ្នកក្រីក្រអញ្ចឹងមិនបានហ៊ានកាត់លក់បានណាបាទបើថាចាំលក់ទាំងអស់ទាំងម្ដងវាយូរអញ្ចឹងហើយយើងគ្មានលទ្ធភាពទិញធ្វើទៀនជាមួយអ្នកក្រទេអញ្ចឹងហើយដីនៅទីនេះគឺខ្ញុំសម្រេចចិត្តលក់ឲ្យម្ចាស់គេនេះដោយសារថាបើសិនជាមានបងប្អូនគាត់ទិញដីនៅទីនេះតែលោកគាត់ជួលអ្នកក្រីក្រនៅទីនេះជួយមើលថែដំណាំអីណាហ្នឹងហើយបានខ្ញុំសម្រេចចិត្តលក់ឲ្យមានអ្នកនៅក្រៅខ្លះទៅមានអ្នកមានធនធានខ្លះអ្នកក្រខ្លះលេងឡំគ្នាអញ្ចឹងទៅណាបងបាទអញ្ចឹងអ្នកមានគាត់អាចកម្រងផងគាត់អាចដាំស្វាយចោលអាចជាដាំដំណាំដាំអីចោលអញ្ចឹងទៅបាទអ្នកភូមិទៅជួលអ្នកភូមិមកជួយមើលទៅគាត់បានការងារធ្វើម្នាក់ដែរអញ្ចឹងណាបងបាទនេះជាកណិតផងខ្ញុំទេបាទមានកន្លែងហ្នឹងគួរទៅមានកន្លែងបងចង់មើលខាងនោះក៏បានដែរប៉ុន្តែបដោយតែ73ទេបងក្បាល40ដូចគ្នាអាចកាត់ផ្លូវហ្នឹងទេនោះនៅឯងខ្ញុំសាលារៀនបងនេះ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 មកមកដល់ផងទីហ្នឹងត្រង់ធ្វើសាលារួមជំនុំកុមារសម្រាប់គ្រប់ជុំទីក្នុងភូមិហ្នឹងបងចា៎ចា៎បងខ្សែបងគួរតែចឹងបងអត់ត្រង់ចឹងបាទត្រង់ទៅទៅតែខ្ញុំអត់ទេអត់ទៅខ្ញុំទៅទៅអត់មកពីខាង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 ឥឡូវស្វែងសេវារបស់គួរគឺអញ្ចេះបងរដងជំនួយរបស់សពប្រុសជនទិញបកគោលមកបកគោលមរៀលចាហើយថ្លៃអ្នកជីមរៀលទៀតមកនិយាយចំទៅមកបកគោលវាចង់មកបកគោលទិញបកគោលគេមកមកបកគោល5000វាមរៀលជាងណាបាទសល់3000អ្នកជីចាដល់ពេលលើថ្លៃគិតអ្នកលើថ្លៃផ្សេង
អាលើកកបកូលហ្នឹងបាទលើកបកូលលីបកូលដាក់តាមលងណាកបកូលណាបោះវិញផ្សេងអាហ្នឹងដូចថាយើងជួលគេជាងមួយថ្ងៃអ្នក 60,000 អញ្ចេះឲ្យគេតាមថ្ងៃប៉ិនយើងអត់ដឹងអាស្រ័យថាប៉ុន្មានថ្ងៃហើយមានតែធ្វើអញ្ចេះបើថាឲ្យខ្ញុំទទួលដាច់ហ្មងបាទដាច់ទាំងបកូលបាទបកូលនោះវាមានកម្ពស់2ម៉ែត្រកន្លះចាបាទទាំងជីទាំងបកូលទាំងថ្លៃលើកម្ដង3ដុល្លារចឹងណាចាបាទបងអាហ្នឹងនិយាយឲ្យដាច់ស្រាច់ហ្នឹងដាច់កុំអត់រាប់ថ្ងៃបាទអាហ្នឹងអត់ពិបាករាប់ថ្ងៃទេចាហ្នឹងស្រួលជាងខុសត្រូវអីនៅលើខ្ញុំចាចឹងណាបងបាទហ្នឹងការជីបកូលចាហើយលួសបាទអាលួសសំណាញ់នោះអត់ទៀងទេបងលួសវា1គីឡូ1រៀលចា1គីឡូ1រៀលអាហ្នឹងកម្ពស់ប៉ុន្មានសំណាញ់កម្ពស់អាហ្នឹងបងចង់ដាក់អាកម្ពស់2ម៉ែត្រក៏បានបងគេដូចឯងអត់ខុសខុសគេឯងហ្នឹងអូគេជួនកាលអ្នកខ្លះគេដាក់2ម៉ែត្រអ្នកខ្លះគេដាក់1ម៉ែត្រ8បើសិនតែបងចាក់ដីដាក់1ម៉ែត្រ8បើសិនតែបងអត់ចាក់ដីទេបងអាចដាក់2ម៉ែត្រអញ្ចឹងណាបងមិនខ្មិចចាក់ដីចង់និយាយថាបើចាក់ដីដូចគេគេចាក់មានដីខ្លះគេចាក់ឲ្យខ្ពស់អញ្ចឹងអូបើចាក់ដីយើងមិនថាចង់ចាក់ដីបាទចាក់ដីចាក់ឲ្យខ្ពស់ហ្នឹងបងដាក់តែអា1ម៉ែត្រ8បានហើយប៉ុន្តែអាលួសហ្នឹងម្ដុំ1គីឡូវាដឹងតែ1រៀលហើយបាទហើយម្ដុំវាជួនកាល100គីឡូចា100គីឡូ110 115 120អីចឹងទៅវាគិតទៅតាមនឹងឯងណាបងចាបាទប៉ណ្ណេះនេះអត់មានទេមានតែនៅស្អែមចឹងណាបងបាទយើងតិចគេដឹកឲ្យយើងអត់ទេគេអត់ដឹកឲ្យយើងព្រោះពិបាកឲ្យក្រុមការងារទៅដឹកនឹងឲ្យប្រេងសាំងគេប្រហែលជាខ្ទង់20ដុល្លារទៀតចឹងចាបាទបាទដាក់ស្នាមមួយថ្ងៃអត់ទាន់ដាក់ស្នាមធ្វើមួយថ្ងៃអត់ទាន់ទេបាទតើបើយល់ព្រមអីបងចុះមកម្សាទៀតអញ្ចឹងទៅបាទប៉ុន្តែបើចង់ធ្វើបងស្ម័គ្រចិត្តថាបើទិញត្នាក់កដងទៅគាត់ពិចារណាមើលជួបគាត់ងាកនេះសិនទៅចា៎ខ្ញុំទៅជួបបាទទៅផ្ទះសណ្ឋៈទៅផ្ទះសណ្ឋៈហ្មងបាទទៅពិចារណាមើលសិនបើថាត្រូវយកមិនក៏ត្នាក់កដងគាត់សិនទៅចាំតាកតោមកចាំខ្ញុំនឹងទេហៅឲ្យគុំគេគាត់ការទៅហ្មងណាបងខ្ញុំសុំថតតិចខ្ញុំផ្សាយមើលខ្ញុំថតលបិញហ្នឹងបាទដល់ខាងនេះស្អាតស្អាតដល់ចាក់ដីហ្នឹងបាទពីនេះទៅណាពីខាងនេះទៅទេពីខាងនេះទៅខាងនោះអូពីនេះទៅខាងនោះហ៎បាទតែលោកចឹងខកទៅក៏បងចង់បានពីខាងនេះទៅខាងនោះក៏បានដែរឥឡូវបងចង់បានខាងណាអពិតប្រកបចឹងខ្ញុំសួរគាត់ទៅសួរម្ចាស់គេបាទឡៃហ៊ីថកពីទៅថកទៅចឹងចិត្តខកចឹងចាស់យកទៅឲ្យបាត់មើលបាទខកពីលើមួយទៀតលើមួយខ្លៃចឹងទៀតបាត់ដឹងថាអញ្ចេះទៅអញ្ចេះខ្សែអីទៅ100បាត់អញ្ចឹងបាត់ថាបងថាយកខាងនេះបង្គោលយកខាងនេះក៏បានយកខាងនោះក៏បានដែរស្អីចិត្តបងឯងដើមឈើច្រើនណាបាទដើមឈើច្រើនបាត់ដើមឈើច្រើនទុកឲ្យអ្នកជួយចិត្តដើមឈើច្រើនអ្នកខ្លះក៏ជួយចិត្តដើមឈើបាត់អ្នកអីចាកាយយកទៅមកអីគេគិតមិនដឹងថ្ងៃហ្នឹងគេមិនគិតថ្ងៃអានេះកាយក៏ថ្ងៃទៅ20រៀលមិនដឹងប្រមាណទេអានឹងយើងអត់គន់ដ
ៅហៅគេមកខាងនោះអត់ធ្វើមានដើមឈើខាងនេះដើមឈើច្រើនអូអានោះអាខ្លះគេទុកដើមឈើដើមទុកពួកអោសដុតអីណាផកខាងនោះតិចតែនេះគឺមកផាច់តែពីគល់ឈើនេះទៅក៏មានដើមឈើច្រើនបាទបាទអំពុំវិញវឹះវែងដីហែងដើមមើលដីបងនៅប្រទេសបារាំងគាត់ឲ្យកូនគាត់មកមើលអញ្ចឹងណាអំពុំវិញបាទអញ្ចឹងក្នុងវីដេអូនេះបើមានកំហុសកោះកូនក៏សូមអធិស្ឋានផងអំពុំវិញហើយណាមួយខ្ញុំដោយសារតែដីនៅកន្លែងនេះអ្នកមកមើលច្រើនបាទបងគាត់ថាពី3ថ្ងៃទៀតបងគាត់មកដល់ហើយគាត់មកដល់មុនក៏ឲ្យគាត់មើលមុនទៅអំពុំវិញបាទដីកន្លែងនេះគឺក្បាលចំនួន40បដោយ100អំពុំមីងណាបាទហើយអាកន្លែងខាងនេះក៏ដូចគ្នាដែរអំពុំមីងបាទកន្លែងខាងនេះក្បាល40ក្បាល50អីបដោយ100ដូចគ្នាអំពុំមីងបាទអញ្ចឹងហើយពួនគាត់ថាដើមឈើនេះទុកម្ដើមម្ដើមនេះទុកប៉ុន្តែធ្វើអស់ដុតអីទេអំពុំមីងមិនបានលំទាំងអស់អញ្ចឹងណាអំពុំមីងប៉ុន្តែតែឈើប្រើការអត់កើតទេបើសិនតែយើងដុតវាអាចកើតបើធ្វើអស់អញ្ចឹងណាអំពុំមីងបាទចឹងមិនហ៊ានដូចថាមិនហ៊ានកាយមិនហ៊ានអីវាចោលណាបាទហើយវីដេអូនេះផ្ដាំទៅម្ចាស់ទៀនដែលជួយធ្វើផ្ទះបងវ៉ាថាអាក្មួយអាជាស្រីផងគាត់ក្មួយផ្លិចឈ្មោះម្ចាស់ទៀនរោក្តារហត់ឃើញអញ្ចឹងបើសិនតែគាត់ម្ចាស់ទៀនបានឃើញដែលជួយជំនួយធ្វើផ្ទះបងវ៉ាថាសូមគាត់តេតោមកក្មួយភ្ញុក្មួយឆែក Facebook អត់ចាញ់ទេអំពូមីងបាទអញ្ចឹងសូមគាត់តេតោមកក្មួយឲ្យបានឆាប់ព្រោះខ្ញុំរៀបនឹងធ្វើផ្ទះបងវ៉ាថាទៅហើយបើសិនតារោអត់ទាន់ឃើញទេគឺខ្ញុំធ្វើផ្ទះបងរៀមរាមុនហើយកូនឆ្លោះមុនអំពុំមិញបាទខ្ញុំអត់រោក្តារហត់ឃើញ2 3ថ្ងៃជាប់មកទឹកជាងហើយរោនៅអត់ឃើញអំពុំមិញបាទឬមួយក៏បងចង់ទៅមើលខាងនោះទៀតបងបាទបានវាហងចាប់ពី9លីត្រដល់16ឈូនោះ40ម៉ែត្រ
្បាល40ម៉ែត្របដោ73លេខគៀវបាទផ្លៃជាងចាក់មិនទឹកពុតគាត់តែនឹងអានោះចិត្តភ្លឺបាទភ្លឺពួនបាទបាទផ្លៃមកខ្លាំងចាភ្លឺអត់ដឹងនេះភ្លឺមិនទៅខ្លាំងបាទនេះទីខ្លាំងនិយាយចាំទៅដីតាមនេះគឺមួយចំនួននេះវាមានត្រង់កន្លែងហើយមួយក៏អាខាងកើតផ្លូវខាងចុងហ្នឹងនោះអឺមានដែរប៉ុន្តែបដោយវាតែ80ទេផ្លូវហ្នឹងបែរមុខខាងណាអានោះខាងអានេះអឺខាងនោះបែរមុខម្លេចតែយ៉ាពីនេះពីនេះបែរទៅកើតចាំបែរទៅកើតបែរទៅកើតបាទដៃនេះបែរទៅកើតដូចបងមើលមុននឹងមិញគឺបែរទៅកើតបាទបើបងចង់ខាងនោះក៏ខាងទៅបងយកអានេះក៏យកទៅបាទបាទដីស្រុកនេះវាលើសតម្លៃបន្តិចបន្តួចគ្នាបន្តិចបន្តួចអាស្រ័យទៅនេះចាគេក៏ប្រកបបានវិញចឹងថាថ្លៃនឹងចូលក្នុងទីពីផ្លូវទៅដល់ខាងនោះប្រហែលប៉ុន្មានម៉ែត្របាទពីផ្លូវទៅដល់អាដីនេះប្រហែលប៉ុន្មានម៉ែត្រមើលប្រហែលជា200 200ម៉ែត្រចាអានេះជាគាត់ចាំថាបាទបាទបាទមកចាក់ឆាប់ឆាប់ទៅស្រួលបាទធ្វើការណែអូប្រៃចិត្តទៅកុំឲ្យថាអូនក្រោយគាត់គាត់មកប្រែគាត់បាទកុំឲ្យថាអូអន់ចិត្តគ្នាឲ្យដល់ថាពេលមកមកមុននេះដល់ពេលនេះដល់តែមកមួយវិញស្ងាត់ព្រីទៅដល់ពេលគេទិញអស់ទៅថាអត់មានប្រាប់បងមិនប្រាប់ខ្ញុំអញ្ចឹងណាបងអត់ទេឲ្យចំណឹងថ្ងៃថ្ងៃខ្ញុំទៅទៅបាទបាទទៅគាត់បាទចាំមានទុកពីចាក់មកវិញបាទបាទចាប់អីនេះទូសាក់នេះចាប់អត់បានសេវាស្រាប់អូទៅទៅនេះវិញចាំអញ្ជើញទៅអូតែលឲ្យដុតទៅអូតែលបងហ្នឹងវាមានសេវាតិចតោងអញ្ចឹងណាបងចាំខ្ញុំមកវិញបាទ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 ចាំបងចាំជីវិតអូអញ្ជើញទៅមុនចឹងទៅតាមម៉ូតូមកបាទបាទបាទនេះខ្ញុំចាំតោដែរអូចាបាទអញ្ចឹងអ៊ំពុំមីងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានសកម្មភាពមួយនេះព្រោះជូនគាត់ដើមមើលដីអញ្ចឹងណាអ៊ំពុំមីងហើយដីនៅទីនេះដូចខ្ញុំនិយាយអញ្ចឹងដោយសារតែខ្ញុំលក់ឲ្យម្ចាស់ដីឲ្យអ្នកក្រៅនេះដោយសារតែខ្ញុំក្នុងគូបំណងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យបងប្អូនអ្នកនៅទីនេះគាត់មានការងារធ្វើទេបើមិនដល់មានអ្នកចំណូលគាត់មានធនធានដាំស្វាយដាំបន្លែដាំប្រឡុកអីជួលបានម្នាក់ពីរអ្នកមានការងារធ្វើក៏អស់ចិត្តដែរអ៊ំពុំមីងណាបាទជាជាងអ៊ំពូមីងជំនួយលុយមកឲ្យគាត់ចាយទៅទេបាទអញ្ចឹងឲ្យគាត់មានការងារធ្វើខ្លះទៅបើគាត់មានការប្រឹងប្រែងមានការងារធ្វើខ្លះទៅអ៊ំពូមីងអាណិតតសូគាត់ក៏ជំនួយគាត់ថែមទៀតទៅក៏គាត់បានរស់រៀនមានជីវិតនឹងគេអញ្ចឹងទៅអ៊ំពូមីងណាបាទហើយក្នុងវីដេអូនេះក៏សូមផ្ដាំផ្ញើជាថ្មីទៅដល់ម្ចាស់ទៀនដែលជួយធ្វើផ្ទះបងវ៉ាថាពួកខ្ញុំរស់ឈ្មោះអត់ឃើញសោះរស់ទាំងវេះស្បូវអត់ឃើញទៀតអ៊ំពូមីងបាទអញ្ចឹងសូមអ៊ំជាម្ចាស់ទៀនសុំតំណាក់តំណោខ្ញុំបាទក្មួយទូចផងព្រោះខ្ញុំចាប់ដើមធ្វើផ្ទះបងវត្តថាខ្ញុំរោគបជីឈ្មោះអត់ឃើញអ៊ំពូមីងបាទអញ្ចឹងហើយសូមម្ចាស់ទៀនតាកតងមកខ្ញុំផងបាទបើសិនតាអត់ឃើញទេរោនៅតែអត់ឃើញទៀតខ្ញុំនឹងធ្វើផ្ទះបងរឹតរៀមមុនហើយអ៊ំពូមីងបាទរឹតរៀមបងកូនផ្លោះមុនសិនអ៊ំពូមីងណាបាទហើយកុំខឹងនឹងខ្ញុំបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនអ៊ំពូមីងដែលបានតាមដានសកម្មភាពមួយនេះសុខសប្បាយទាំងអស់គ្នាជាជុំជ្រុំច្រើនបាទប៉ុន្តែខ្ញុំក្តៅអ៊ំពូមីងបាទជ្រាបលាបាទចាំជួបគ្នាក្នុងវីដេអូវគ្គក្រោយបាទអរគុណច្រើនជ្រាបលាក្តៅវិញហី